សួស្តីម៉ាក់ម៉ាក់ទាំងអស់គ្នាហើយម៉ាក់ម៉ាក់ខាងនោះបានប្រហែលសប្តាហ៍ខាងខ្ញុំនេះ24សប្តាហ៍ត្រៀមសពត្រៀមគ្រប់អស់ហើយនេះបងប្អូនហើយនេះគឺជាផលិតផលដែលខ្ញុំជ្រើសឲ្យកូនខ្ញុំប្រើគឺភាគច្រើនជាផលិតផលរបស់ក្រុមហ៊ុន Wakado ហើយនឹងអីវ៉ាន់មកពីជប៉ុនទាំងអស់បងប្អូនអាដបខ្ញុំកាន់នឹងដៃជាប្រភេទសាប៊ូលាងកំប៉ុងទឹកដោះគោបងប្អូនសាប៊ូនេះបើយើងលាងអត់ជ្រះអីឧទាហរណ៍ថាយើងភ្លេចភ្លាំងឬមួយក៏លាងទៅវាមិនសូវស្អាតអីក៏វាអត់ប៉ះពាល់ខ្លាំងទៅដល់សុខភាពកូនយើងដោយសារតែយើងអាចយកទៅលាងបន្លែសម្រាប់ជាតិគីមីបានដែរសាប៊ូហ្នឹងណាបងប្អូនហើយអីវ៉ាន់ទាំងអស់គឺខ្ញុំភាគច្រើនខ្ញុំជ្រើសពីប្រទេសជប៉ុនយកឲ្យកូនខ្ញុំប្រើដោយសារតែនៅប្រទេសជប៉ុនជាប្រទេសមួយដែលគិតពីសុវត្ថិភាពចំណីអាហារខ្លាំងជាងគេបំផុតអញ្ចឹងណាបងប្អូនហើយនេះគឺជាលេ Wakado ហើយខ្ញុំទិញមកច្រើនច្រើនណាបងប្អូនមួយមុខ3មួយមុខ4ដោយសារតែខ្ញុំគិតថាផ្ញើពីនោះមកយូរដែលអញ្ចឹងទៅខ្ញុំខ្លាចអស់អញ្ចឹងខ្ញុំក៏ទិញទុកឲ្យអីវ៉ាន់នេះ delay ពោះពោះទៀតបងប្អូនកាលណាយើងទុកវាឲ្យមានសណ្ដាប់ធ្នាប់អត់ត្រូវថ្ងៃអត់ត្រូវអីទុកបន្ទប់អីត្រឹមត្រូវគឺរក្សាទុកបានយូរមែនទែនវាអត់មានការបដិឆេទ delay ណាមួយថាអឺប៉ុនមួយឆ្នាំផុត delay ឬមួយអីអត់ទេបងប្អូនហើយនេះជាសាប៊ូបោកខោអាវ organic ចំណែកសាប៊ូបោកខោអាវក៏ខ្ញុំប្រើពីជប៉ុនដូចគ្នាហើយសម្រាប់បងប្អូនចង់បានអីវ៉ាន់ពីជប៉ុនអីបងប្អូនអាចតាក់ទងសួរព័ត៌មានបានបងប្អូនណាខ្ញុំមានមិត្តភ័ក្តិស្គាល់គ្នានៅនោះតម្លៃសមរម្យហើយសុវត្ថិភាពសម្រាប់កូនយើងទៀតធានាបានជប៉ុនសុទ្ធៗអរគុណច្រើន។